ចឹងផ្ដើមកម្មវិធីចង់ឲ្យលោកសាស្ត្រាចារ្យធ្វើការជម្រាបជូនតែម្ដងថាអ្វីទៅដែលហៅថាជំងឺបាត់គ្រោះថ្នាក់សរសៃឈាមខួរក្បាលគ្រោះថ្នាក់សរសៃឈាមខួរក្បាលដែលយើងហៅជាអង់គ្លេសថា stroke ជំងឺនេះគឺយើងនិយាយទៅគឺជាជំងឺមួយដែលប្រឈមទៅនឹងហានិភ័យខ្លាំងមែនទែនដែលនៅលើពិភពលោកក៏ដូចជានៅក្នុងប្រជាជាតិកម្ពុជាចឹងដែរគឺជាជំងឺមួយដែលបណ្ដាលឲ្យមានពិការភាពទៅដល់អ្នកជំងឺនិងក៏អាចបង្កទៅដល់ប៉ះពាល់ដល់អាយុជីវិតរបស់អ្នកជំងឺច្រើនចឹងដែរគឺធ្វើឲ្យគាត់បាត់បង់អាយុជីវិតចឹងទៅបាទជំងឺនេះគឺជាជំងឺមួយដែលជាប់ចំណាត់ថ្នាក់ក៏មិនអន់ដែរគឺជាជំងឺមួយដែលពិភពលោកមានការព្រួយបារម្ភខ្លាំងហើយជំងឺនេះគឺជាជំងឺមួយដែលមាន3ប្រភេទប្រភេទទី1គឺប្រភេទ TIA គឺមានន័យថាការដែលប៉ះពាល់ទៅដល់ខួរក្បាលយើងជាបណ្ដោះអាសន្នឬក៏រយៈពេលខ្លីហើយមួយទៀតគឺជាជំងឺមួយដែលគ្រោះថ្នាក់សរសៃឈាមនឹងគឺដោយសារតែវាស្ទះសរសៃឈាមនៅក្នុងខួរក្បាលគេហៅថា ischemic stroke ប្រភេទទី3គឺជាប្រភេទនៃការដាច់សរសៃឈាមខួរក្បាលដែលហូរឈាមនៅក្នុងខួរក្បាលគេហៅថា hemorrhage stroke ជំងឺ stroke នេះវាមាន3ប្រភេទចំពោះរោគសញ្ញារបស់វាក៏វាមានសញ្ញាប្រហែលគ្នាបន្តិចទៀតខ្ញុំនឹងជូនពីរោគសញ្ញាហើយក៏ដូចជាវិធីការពារខ្លះហើយវិធីព្យាបាលដោយសារតែជំងឺ stroke នេះគឺឥឡូវនេះគឺយើងអាចធ្វើការព្យាបាលនៅក្នុងប្រជាជាតិកម្ពុជាយើងហើយដោយសារតែយើងមានគ្រូពេទ្យឯកទេសគ្រប់គ្រាន់ហើយទាំងវិជ្ជាទាំងសម្ភារៈបរិក្ខារពេទ្យក៏យើងមានដូចប្រទេសជិតខាងយើងក៏ដើរទៅទាន់ស្មើនឹងប្រទេសជិតខាងយើងហើយដែរអរគុណបាទលោកសាស្ត្រាចារ្យដែលបានធ្វើការជម្រាបជូនថាអ្វីទៅដែលហៅថាជាជំងឺគ្រោះថ្នាក់សរសៃឈាមខួរក្បាលអញ្ចឹងចង់ឲ្យលោកគ្រូធ្វើការជម្រាបជូនតែម្ដងរោគសញ្ញាតើមានចំណុចសំខាន់ណាខ្លះដើម្បីជាការកត់សម្គាល់ឲ្យប្រជាពលរដ្ឋរបស់យើងបាទរស់រាន់បាទនៅពេលដែលមានឃើញរោគសញ្ញាហើយរស់រាន់ទៅកាន់មន្ទីរពេទ្យឬមួយក៏ជួបជាមួយគ្រូពេទ្យឯកទេសជំនាញផងដែរនោះបាទសូមជួយចំពោះរោគសញ្ញាគឺសំខាន់បំផុតដែលខ្ញុំជំរាបជូននេះគឺជារោគសញ្ញាដែលខ្ញុំជម្រាបជូនទៅលើផ្នែកចំណេះដឹងទូទៅដល់ទស្សនិកជនឲ្យបានដឹងថាឲ្យតែឃើញរោគសញ្ញាបែបហ្នឹងគឺយើងមានការសង្ស័យថាវានឹងមានបញ្ហានៃគ្រោះថ្នាក់សរសៃឈាមខួរក្បាលហើយទី1គឺគាត់អាចមានបញ្ហាឈឺក្បាលខ្លាំងទី2គាត់អាចមានបញ្ហាបាត់បង់ស្មារតីទី3គាត់អាចមានបញ្ហាស្ពឹកមកចំហៀងឬក៏វាចមាត់ឬក៏អវយវៈរបស់គាត់ហ្នឹងមកចំហៀងហ្នឹងទន់ត្មងឬក៏ពេលខ្លះអាចដួលតែម្ដងភ្លាមគឺ suddenly អញ្ចឹងវាអត់មានកើតឡើងសឹមបន្តិចម្ដងពីមួយថ្ងៃទៅមួយថ្ងៃទេគឺជាសញ្ញាមួយដែលកើតឡើងភ្លាមតែម្ដងគឺវាអាចប៉ះពាល់ទៅដល់ខួរក្បាលរបស់យើងអញ្ចឹងយើងបានដឹងហើយថាខួរក្បាលរបស់យើងគឺជាមជ្ឈមណ្ឌលមួយដ៏សំខាន់មែនទែនវាអាចបញ្ជាទៅលើអវយវៈបញ្ជាទៅលើការដឹងញៀនបញ្ជាទៅលើចលនានៃអវយវៈរបស់យើងទាំងអស់ទាំងភ្នែកការស្ដាប់ឮណាអញ្ចឹងរោគសញ្ញាខ្ញុំត្រឡប់មកវិញទាំង3ប្រភេទដែលមានប្រភេទគេហៅ TIA ប្រភេទដែលប៉ះពាល់តែសរសៃឈាមខួរក្បាលបណ្ដោះអាសន្ននោះ Transient Ischemic Attack នោះគឺ TIA ហ្នឹងគឺមានន័យថាគឺជាការប៉ះពាល់បន្តិចបន្តួចទៅដល់សរសៃឈាមខួរក្បាលហើយរយៈពេលខ្លីហើយវានឹងល្អមកវិញពេលក្នុងអំឡុងពេល24ម៉ោងអាហ្នឹងគេហៅ TIA ហើយមួយទៀតដែល Ischemic Stroke នោះគឺការស្ទះសរសៃឈាមដែលវាឲ្យមុខងារនៃខួរក្បាលរបស់យើងគឺការចុះអន់ថយភ្លាមតែម្ដងមួយទៀតគឺការហូរឈាមការដាច់សរសៃឈាមខួរក្បាលគេហៅ hemorrhage stroke អញ្ចឹងវាមានរោគសញ្ញារបស់វាគឺប្រហាក់ប្រហែលគ្នាគឺការឈឺក្បាលខ្លាំងការបាត់បង់ស្មារតីភ្លាមការអាចធ្វើឲ្យពិការភាពភ្លាមមានន័យថាដៃគាត់ទន់ដៃគាត់ខ្សោយឬក៏លើកអត់រួចតែម្ដងហៅ paralysis ពិការតែម្ដងគឺយើងអត់ប្រើពាក្យស្លាប់អវយវៈទេស្លាប់ដៃស្លាប់ជើងទេគឺមានន័យយើងប្រើពាក្យថាពិការ paralysis អញ្ចឹងគាត់ប្រការទន់ភ្លាមឬក៏អាចដួលក្រឹបតែម្ដងភ្លាមហ្នឹងគឺ suddenly ភ្លាមនឹងជាសញ្ញាមួយដែលយើងត្រូវបញ្ជូនគាត់មកមន្ទីរពេទ្យដែលចិត្តបំផុតហើយមន្ទីរពេទ្យដែលមានការជួយសង្គ្រោះបានអញ្ចឹងគឺយើងអាចបញ្ជូនមកភ្លាមតែម្ដងហើយក្នុងករណីហ្នឹងគឺខ្ញុំបានបើកវងកញ្ចក់បន្តិចព្រោះប្រជាជនខ្មែរយើងមានទម្លាប់មួយថាអាចចាក់ចោលឬក៏កោសខ្យល់សិនអីហ្នឹងគឺមិនបានទេបើកាលណាយើងធ្វើតាមកោសខ្យល់ឬក៏ច្បាច់អីហ្នឹងគឺអាចជំរុញឲ្យជំងឺដែល stroke ហ្នឹងគឺវិវត្តទៅកាន់តែធ្ងន់ទៅដល់ពេទ្យគឺពិបាកក្នុងការជួយសង្គ្រោះក៏ដូចជាក្នុងការជួយព្យាបាលហើយវានឹងបង្កឲ្យមានផលវិបាកខ្លាំងក្លាហើយច្រើនទៀតអញ្ចឹងគឺពិបាកហើយវាសំណល់សល់ឲ្យអាចទៅជាពិការភាពនឹងច្រើនអាចប៉ះពាល់ទៅដល់អាយុជីវិតរបស់អ្នកជំងឺដែរអរគុណជាការពិតដោយអ្វីដែលលោកសាស្ត្រាចារ្យបានធ្វើការជម្រាបជូនទូរទស្សនិកជនមិនមែនជាការបន្លាចប្រជាពលរដ្ឋរបស់យើងឲ្យផិតភ័យទេក៏ជាការក្រើនរំលឹកតែប៉ុណ្ណោះពាក់ព័ន្ធទៅនឹងផលលំបាកវិញបើយើងបានដឹងរោគសញ្ញាយើងទៅមន្ទីរពេទ្យបានទាន់ពេលវេលាយើងមិនឲ្យមានផលលំបាកកើតឡើងទេប្រសិនបើយើងមិនទៅពេទ្យឲ្យបានទាន់ពេលវេលាជាមួយនឹងគ្រូពេទ្យឯកទេសជំនាញផលលំបាកនឹងកើតមានហើយផលលំបាកនោះអ្វីខ្លះលោកសាស្ត្រាចារ្យនឹងធ្វើការជម្រាបជូនបាទសូមជឿចំពោះផលលំបាកនៃជំងឺ stroke នេះតែម្ដងគឺមានន័យថាជំងឺ stroke គេឲ្យនិយមន័យវាថាស្មើនឹងពេលវេលាចង់និយាយថាជំងឺ stroke ការដែលព្យាបាលរបស់វាការគ្រប់គ្រងនៃជំងឺ stroke ហ្នឹង management របស់ជំងឺ stroke ហ្នឹងគឺ
សំខាន់បំផុតគឺពេលវេលាមានន័យថាគេចង់បញ្ជាក់ថាបើសិនជាទស្សនិកជនដឹងថារោគសញ្ញាដោយខ្ញុំបានជម្រាបមិញហ្នឹងប្រហាក់ប្រហែលថាជំងឺស្រូកហើយគឺត្រូវតែប្រញាប់ប្រញាល់ទៅមន្ទីរពេទ្យដែលជិតបំផុតអញ្ចឹងមានន័យថាគឺប្រញាប់បញ្ជូនអញ្ចឹងវាតាក់ទងទៅនឹងពេលវេលាបើយើងទុកពេលវេលាឲ្យយូរមានន័យថាយើងនឹងធ្វើឲ្យមាន complication ផលវិបាកនឹងកាន់តែច្រើនហើយនឹងអាចឈានទៅដល់ការប៉ះពាល់ទៅដល់អាយុជីវិតរបស់អ្នកជំងឺទៀតអញ្ចឹងគឺជំងឺស្រូកគឺជាពេលវេលាគេស្មើនឹងពេលវេលាតែម្ដងគឺមានន័យថាការយកទៅកាន់តែលឿនការជួយសង្គ្រោះឬក៏ការគ្រប់គ្រងនៃជំងឺស្រូកហ្នឹងគឺកាន់តែទទួលបានលទ្ធផលល្អហើយអញ្ចឹងផលវិបាកក៏វាតិចយ៉ាងហ្នឹងដែរផលវិបាកត្រឡប់មកវិញគឺវាមានផលវិបាកវាគឺតាំងពីទី1គឺផលវិបាកនៃពិការភាពគឺមានន័យថាជំងឺស្រូកហ្នឹងអាចធ្វើឲ្យពិការភាពគឺធ្វើឲ្យដៃគាត់លើកអត់កើតធ្វើចលនាអត់កើតអត់ដឹងឈឺអត់ដឹងញៀនអញ្ចឹងមួយឬក៏ដៃហ្នឹងត្រឹមតែទន់បាទលើកអត់បានកម្លាំងខ្លាំងហើយឬក៏ស្ពឹកអីចឹងទៅហ្នឹងគឺជាផលវិបាកដែលសម្បូរជាងគេនៅក្នុងជំងឺស្រូកទី2គឺផលវិបាកទៀតគឺផលវិបាកនៃអាចប៉ះពាល់ដល់អាយុជីវិតបាទអាចប៉ះពាល់ដល់អាយុជីវិតទាំងបងអត្រានៃការឲ្យគាត់ប៉ះពាល់ដល់ជីវិតក៏ច្រើនដែរអញ្ចឹងបើសិនជាយើងទុកជំងឺស្រូកនឹងកាន់យូរគឺផលវិបាកនៃការប៉ះពាល់ដល់អាយុជីវិតកាន់ច្រើនហើយផលវិបាកដ៏សំខាន់ទៀតនោះគឺយើងប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសារហើយនិងសេដ្ឋកិច្ចរបស់សង្គមជាតិយើងតែមួយតែម្ដងគឺមានន័យថាគាត់ពិការភាពហើយគាត់មិនអាចទៅធ្វើការអ្វីបានទៀតទេអញ្ចឹងគាត់បាត់ធនធានមនុស្សបាត់នៃកម្លាំងពលកម្មរបស់គាត់ទាំងនៅក្នុងគ្រួសារទាំងសង្គមជាតិយើងទាំងមូលអញ្ចឹងជំងឺស្រូកគឺសំខាន់ផលវិបាករបស់វាគឺមានដូចខ្ញុំបានជម្រាបជូនអញ្ចឹងជំងឺស្រូកខ្ញុំក៏សូមជម្រាបជូនម្ដងទៀតថាគឺជាជំងឺមួយដែលត្រូវការពេលវេលាប្រញាប់បំផុតពេលថាដឹងហើយឬក៏មានការសង្ស័យហើយគឺត្រូវតែឆាប់បញ្ជូនមកមន្ទីរពេទ្យដែលនៅជិតបំផុតឲ្យធ្វើការសង្គ្រោះហើយបន្ទាប់មកទៀតលោកគ្រូពេទ្យគាត់ជួយសង្គ្រោះហើយគាត់ពិនិត្យមើលហើយគាត់នឹងធ្វើរោគវិនិច្ឆ័យពីព្រោះជំងឺស្រូកខ្ញុំបន្តបើកវងចោទថាយើងចូលដល់រោគវិនិច្ឆ័យថាគាត់ស្រូកមែនឬក៏អត់ទី2ថាតើគាត់ជំងឺគ្រោះថ្នាក់ផ្សេងឈាមនឹងប្រភេទមួយណាក្នុងចំនួនប្រភេទទាំង3ដែលយើងបានលើកឡើងមិញហ្នឹងគឺយើងអាចធ្វើបាននៅក្នុងវិទ្យាណាចក្រកម្ពុជារបស់យើងគឺសម័យនេះគឺអាចធ្វើបានយើងមានទាំងម៉ាស៊ីន CT scan ក្បាលយើងមានទាំងម៉ាស៊ីន ECG យើងមានទាំងពីការពិនិត្យឈាមពិនិត្យអ្វីផ្សេងទៀតដែលតាក់ទងទៅនឹងធ្វើរោគវិនិច្ឆ័យគឺក្នុងវិទ្យាណាចក្រកម្ពុជារបស់យើងមានហើយជំងឺហ្នឹងគឺអត់ត្រូវការគឺថាត្រូវការបំផុតនៃការជួយសង្គ្រោះដូចខ្ញុំបាននិយាយដដែលគឺនៅក្នុងពេលវេលាមួយគឺមិនមែនកើតជំងឺស្រូកហើយយើងបញ្ជូនទៅប្រទេសក្រៅដែលឆ្ងាយហ្នឹងទេគឺមានន័យថាវាពេលវេលារួចហើយអញ្ចឹងត្រូវតែធ្វើការជួយសង្គ្រោះនៅក្នុងវិទ្យាណាចក្រកម្ពុជារបស់យើងគឺមានសម្ភារៈបរិក្ខារពេទ្យគ្រប់គ្រាន់សម្រាប់ធ្វើរោគវិនិច្ឆ័យហើយបើយើងហ៊ានបញ្ជូនទៅទាំងមិនទាន់បានជួយមិនទាន់បានសង្គ្រោះនៅក្នុងពេលវេលាហ្នឹងគឺយើងនឹងមានប្រឈមនឹងផលវិបាកជំរាបជូនដដែលថាជំងឺស្រូកគឺជាពេលវេលាមានន័យថាបើទុកពេលកាន់តែយូរឬក៏ពជាពេលកាន់តែយូរឬក៏ធ្វើដំណើរបញ្ជូនទៅកាន់តែឆ្ងាយគឺផលវិបាកកាន់តែធ្ងន់អាចឈានទៅដល់ប៉ះពាល់ដល់អាយុជីវិតទី2គឺថាជំងឺស្រូកគឺអាចធ្វើរោគវិនិច្ឆ័យនិងការព្យាបាលនៅក្នុងវិទ្យាណាចក្រកម្ពុជាយើងបានយូរហើយគឺយើងមានធនធានមនុស្សសាស្ត្រាចារ្យឯកទេសគឺគ្រប់គ្រាន់សម្រាប់ជំងឺស្រូកនេះហើយយើងក៏មានឧបករណ៍បរិក្ខារពេទ្យសម្រាប់ធ្វើរោគវិនិច្ឆ័យឲ្យត្រឹមត្រូវដែរដោយប្រទេសជិតខាងយើងក៏ដូចលើពិភពលោកដែរពិភពលោកធ្វើអីបានប៉ុណ្ណាគឺយើងធ្វើបានប៉ុណ្ណឹងដូចជា CT scan 64 slide យើងមាន CT scan 128 slide យើងមានគឺយើងអាចធ្វើបាន multi breed គឺអាចថតឃើញបានដូចជាមួយនឹងប្រទេសជិតខាងរបស់យើងឬក៏ដូចនៅលើពិភពលោកដែរបាទអរគុណដោយអ្វីដែលលោកសាស្ត្រាចារ្យបានធ្វើការជម្រាបជូនពាក់ព័ន្ធទៅនឹងការព្យាបាលបាទអំបញ្ញមិញយើងនិយាយអំពីផលលំបាកការព្យាបាលបាទដល់ពេលបច្ចុប្បន្នដោយវិទ្យាសាស្ត្រកាន់តែមានភាពបាត់ទំនើបទាន់សម័យទៅតើការព្យាបាលទៅលើជំងឺគ្រោះថ្នាក់សរសៃឈាមខួរក្បាលតើមានការវិវត្តដល់កម្រិតណាហើយពីវិធីព្យាបាលផងដែរនោះការព្យាបាលគឺនៅក្នុងវិទ្យាណាចក្រកម្ពុជារបស់យើងគឺទទួលបានជោគជ័យដូចជាខ្ញុំបានលើកមកពីមុនហើយដែលថាការព្យាបាលជោគជ័យបានលុះត្រាតែពេលវេលាគឺមានន័យថាឲ្យពេលវេលាកាន់តែខ្លីក្រោយតាំងពីគាត់កើតសញ្ញានៃជំងឺស្រូកនេះឡើងឬមួយក៏មានសញ្ញាគំរាមណាមួយដែលយើងអាចដឹងមុនបានគឺយើងបញ្ញាប់យកមកដល់មន្ទីរពេទ្យពេលកាន់តែខ្លីភាពជោគជ័យនៃការព្យាបាលនៃជំងឺស្រូកកាន់តែទទួលបានលទ្ធផលល្អប្រសើរអញ្ចឹងគឺជាការព្យាបាលគឺយើងព្យាបាលទាំងឱសថលេបឬក៏ឱសថចាក់យើងមានដូចប្រទេសគេដូចខ្ញុំបានជម្រាបជូនតែម្ដងហើយថាការព្យាបាលរបស់យើងគឺអត្រានៃការជោគជ័យគឺបានច្រើនហើយអត្រានៃការជោគជ័យបានច្រើននឹងហើយដែលធ្វើឲ្យអត្រាមរណៈការប៉ះពាល់ដល់ជីវិតនៃជំងឺស្រូករបស់យើងគឺមានការថយចុះហើយពិការភាពក៏មានការថយចុះនេះគឺជាជោគជ័យមួយទៀតដែលយើងខាងផ្នែកវិស័យសុខាភិ
បាលនៃប្រជាណាចក្រកម្ពុជារបស់យើងដោយសារតែប្រជាជនមានការយល់ដឹងពីជំងឺមួយឬក៏បញ្ហាសុខភាពនៃជំងឺផ្សេងៗអញ្ចឹងគឺខ្ញុំបើកជូនវិញនៅក្នុងការព្យាបាលគឺសំខាន់បំផុតពេលវេលាហើយឱសថរបស់យើងក៏មានគ្រប់គ្រាន់សម្រាប់ធ្វើការព្យាបាលហើយការព្យាបាលនេះវាមាន2ដំណាក់កាលទី1គឺការព្យាបាលដោយការជួយសង្គ្រោះពេលវាកើតឡើងហ្នឹងគឺយើងមានតាំងពីការអន្តរាគមន៍នៃការជួយសង្គ្រោះពីលោកគ្រូពេទ្យឯកទេសហ្នឹងទី2គឺការព្យាបាលផលវិបាកការព្យាបាលផលវិបាកគឺតាក់ទងទៅនឹងការព្យាបាលទី1គឺការព្យាបាលដោយថ្នាំតាមរយៈលោកគ្រូពេទ្យចេញបញ្ជាក់បញ្ជាឲ្យប្រើប្រាស់និងទី2គឺការព្យាបាលដោយចលនាដែលគេហៅថា Kinesitherapy គឺសំខាន់បំផុតជំងឺ stroke នេះឬក៏ជំងឺគ្រោះថ្នាក់សរសៃឈាមនេះបើសិនជាការព្យាបាលរួចផុតពីគ្រោះថ្នាក់ដល់អាយុជីវិតហើយវាតែងតែមានផលវិបាកខ្លះដូចខ្ញុំបានលើកឡើងគឺផលវិបាកនៃពិការភាពគឺមានន័យថាគាត់មានការពិការទៅលើអវយវៈខាងណាខាងឆ្វេងឬក៏ខាងស្ដាំតែដៃឬក៏ទាំងជើងផងទាំងដៃផងអញ្ចឹងគឺគេធ្វើការព្យាបាលដោយ Kinesitherapy មានមួយទៀតគឺការព្យាបាល Kinesitherapy នេះទីគឺអ្នកជំងឺ stroke ភាគច្រើនដែរបើសិនជាមានពិការភាពក៏ច្រើនប៉ះពាល់ទៅនឹងការនិយាយគឺប៉ះពាល់ជាមួយនឹងបំពង់សម្លេងមានន័យថាអាវល់ខាខូតហ្នឹងវាបំពង់សម្លេងយើងគឺអាប្រឹសមួយនៃការនិយាយហ្នឹងគឺវល់ខាខូតហ្នឹងគឺវាពិការមួយចំហៀងដែរអញ្ចឹងគាត់និយាយអត់ច្បាស់និយាយលលគឺយើងនិយាយឬក៏យើងនិយាយស្ដាប់អត់បានអញ្ចឹងនៅក្នុងប្រជាណាចក្រកម្ពុជាយើងនេះយើងក៏មានការព្យាបាលចលនានៃការនិយាយដែរគេហៅថា speech therapy គឺយើងមានដែរគឺយើងអាចនិយាយបានទៀតបាទគឺអាចព្យាបាលគាត់ទៅគឺគាត់និយាយពីអត់ច្បាស់មកច្បាស់ឬក៏វាអត់ច្បាស់ខ្លាំងគឺមកច្បាស់បន្តិចម្ដងគឺត្រូវការពេលវេលាការព្យាបាលគឺយើងមានគ្រប់វិធីសាស្ត្រក្នុងការព្យាបាលរបស់យើងគឺដូចជាមួយនឹងប្រទេសជិតខាងរបស់យើងក៏ដូចជានៅលើពិភពលោកគឺធ្វើការព្យាបាលបែបហ្នឹងអញ្ចឹងការព្យាបាលទី1គឺពេលវេលាឆាប់បញ្ជូនអ្នកជំងឺមកក្រោយពីយើងបានដឹងឬក៏យើងសង្ស័យថាអ្នកជំងឺនឹងអាចប៉ះពាល់ដល់សរសៃឈាមខួរក្បាលទោះបីគាត់ជាប្រភេទណាក៏ដោយត្រូវតែបញ្ជូនមកភ្លាមមកទីពេទ្យឲ្យចិត្តបំផុតហើយទី2គឺការព្យាបាលរបស់យើងគឺការព្យាបាលទី1គឺអន្តរាគមន៍គឺមានន័យថាគ្រូពេទ្យឯកទេសពេលអ្នកជំងឺមកដល់ហើយគ្រូពេទ្យឯកទេសនឹងគាត់ជួយសង្គ្រោះនៅបន្ទប់សង្គ្រោះបន្ទាន់ឬក៏បន្ទប់ ICU ក្រោយពីគាត់សង្គ្រោះបានផុតអត់ប៉ះពាល់អាយុជីវិតហើយគឺយើងមានការព្យាបាលទី2មួយទៀតគឺការព្យាបាលដោយចលនាហើយការព្យាបាលចលនានេះទាំងអវយវៈទាំងការនិយាយគេហៅ speech therapy គឺ Kinesitherapy នេះយើងគឺឃើញថាទាំងឱសថទាំងបច្ចេកទេសនៃការព្យាបាលហើយទាំងការធ្វើរោគវិនិច្ឆ័យដូចជា Kinesitherapy គឺយើងមាននៅក្នុងប្រជាណាចក្រកម្ពុជាយើងហើយបាទបើយើងនិយាយអំពីវិធីការពារយើងក៏លេខទៅក្រោយបន្តិចគេសួរថាតើជំងឺ stroke កើតឡើងដោយសារអីបាទជំងឺ stroke វាមានកត្តាប្រឈមដែលវាអាចកើតជំងឺ stroke មកបានគឺជាជំងឺលើសសម្ពាធឈាមដែលយើងហៅជំងឺលើសឈាមនេះហើយទី1ទី2គឺជំងឺសរសៃឈាមហើយនឹងបេះដូងវាតាក់ទងទៅនឹងជំងឺសរសៃឈាមនិងជំងឺបេះដូងក៏ជាមូលហេតុគឺជាកត្តាប្រឈមដ៏សំខាន់ដែរដែលសម្រាប់ការកើតមានជំងឺ stroke នេះតែម្ដងគឺមានជំងឺ2នឹងដ៏សំខាន់ប៉ុន្តែដល់មិនសូវសំខាន់ក្រោយមកទៀតអាចលេខរៀងទី3ទីអីនឹងមកគឺដូចជាជំងឺទឹកនោមផ្អែមជំងឺតម្រងនោមឬក៏ជំងឺអ្វីផ្សេងទៀតប៉ុន្តែអ្វីដែលសំខាន់បំផុតគឺជំងឺលើសសម្ពាធឈាមនិងជំងឺសរសៃឈាមនិងបេះដូងដែលវាជាជំងឺមួយដែលជាកត្តាប្រឈមខ្ពស់មែនទែនដែលអាចធ្វើឲ្យកើតជំងឺ stroke អញ្ចឹងបើយើងចង់ការពារយើងត្រូវទី1ថាប្រសិនបើគាត់ដែលមិនទាន់មានជំងឺលើសឈាមឬក៏អត់មានជំងឺសរសៃឈាមនិងបេះដូងគឺយើងត្រូវចេះតែឆែកសុខភាពរបស់យើងគឺក្នុងចាប់ពីអាយុ40ឆ្នាំឡើងទាំងបរិសុទ្ធទាំងស្ត្រីគឺត្រូវឆែកសុខភាពសរសៃឈាមនិងបេះដូងគឺយើងត្រូវចេះទៅឆែកមើលតាមទៅជួបគ្រូពេទ្យនៅតាមមន្ទីរពេទ្យគ្រូពេទ្យឯកទេសខាងសរសៃឈាមនិងបេះដូងហ្នឹងគឺត្រូវទៅឆែកមើលថាតើសម្ពាធឈាមយ៉ាងម៉េចតើសរសៃឈាមយ៉ាងម៉េចគឺថាមានជាតិខ្លាញ់នៅក្នុងសរសៃឈាមអត់បេះដូងដើរត្រូវចង្វាក់អត់អីចឹងគឺយើងឆែកសុខភាពហ្នឹងយើងអាចមានការឆែកសុខភាពដ៏ល្អនៅក្នុងប្រទេសកម្ពុជាយើងហើយមានតម្លៃសមរម្យបំផុតបើតាមខ្ញុំដឹងប្រហែលជាជុំវិញ$20ទេទីពេទ្យឯកជនខ្ញុំនិយាយរឿងមន្ទីរពេទ្យឯកជនប៉ុន្តែបើសិនជាមន្ទីរពេទ្យរដ្ឋគឺក្រុមនឹងទៀតដូចជាមន្ទីរពេទ្យព្រះកុសមាគឺមានការឆែកសុខភាពហ្នឹងគឺធូរថ្លៃជាងហ្នឹងអញ្ចឹងបើគាត់មិនទាន់កើតក្នុងចាប់ដើមពីអាយុ40ឡើងទៅទី2ប្រសិនបើគាត់មានជំងឺលើសសម្ពាធឈាមនិងជំងឺបេះដូងឬក៏ជំងឺសរសៃឈាមត្រូវតែមកតាមការណាត់តាមដានរបស់លោកគ្រូពេទ្យដែលគាត់បានមើលគឺគ្រូពេទ្យដែលគាត់មើលបានពិនិត្យហើយគាត់នឹងចេញថ្នាំឲ្យទៅពិសាហើយហ្នឹងគាត់តែងតែធ្វើការណាត់ជួបត្រឡប់មកវិញគឺ appointment follow up ត្រឡប់មកវិញថាពុកម៉ែបងប្អូនត្រូវត្រឡប់មកថ្ងៃនេះយើងត្រូវតែធ្វើទៅតាមដំបូន្មានរបស់គ្រូពេទ្យមួយទៀតគឺលោកគ្រូពេទ្យតែងតែផ្ដល់ដំបូន្មាននៃការរស់នៅផ្លាស់ប្ដូរការរស់នៅជារៀងរាល់ថ្ងៃគឺ lifestyle របស់យើងហ្នឹងគឺទាំងពីការញ៉ាំទាំងពីការហាត់ប្រាណបាននឹងការរស់នៅផ្សេងទៀតអញ្ចឹងកត្តាប្រឈមទាំងអស់ហ្នឹងគឺវាអត់ឲ្យគាត់ហ្នឹងវិវត្តទៅកើតជំងឺគ្រោះថ្នាក់សរសៃឈាមខួរក្បាលទេអញ្ចឹងសរុបសេចក្តីមកវិញថាការពារជំងឺគ្រោះថ្នាក់សរសៃឈាមខួរក្បាលគឺត្រូវតែការពារកត្តាប្រឈមទី1ទាំងអ្នកដែលមិនទាន់មានជំងឺលើសឈាមឬសរសៃឈាមនិងបេះដូងគឺយើងត្រូវចេះឆែកសុខភាពតាមពីអាយុ40ឆ្នាំឡើងទី2បើគាត់មានជំងឺលើសឈាមឬក៏
គាត់មានជំងឺសរសៃឈាមនិងបេះដូងត្រូវតែមកតាមការណាត់របស់គ្រូពេទ្យហើយត្រូវតែញ៉ាំថ្នាំតាមបញ្ជាក់បញ្ជាត្រូវតែធ្វើទៅតាមការណែនាំរបស់គ្រូពេទ្យក្នុងការរស់នៅទាំងពីការរស់នៅនិងការហាត់ប្រាណនឹងហើយវិធីការពារដែលខ្ញុំផ្ដល់ជាអនុសាសន៍ជូនទៅដល់ទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ទាំងខ្ញុំជាគ្រូពេទ្យទាំងបុគ្គលិកសុខាភិបាលទាំងអស់គឺអត់ចង់ឲ្យប្រជាជនមានជំងឺស្រុកនោះទេព្រោះមានជំងឺស្រុកនៅក្នុងគ្រួសារមួយគឺមានន័យថាក្រុមគ្រួសារនោះបាត់បង់ធនធានមនុស្សបាត់បង់ចំណូលក្នុងក្រុមគ្រួសារខ្ញុំចង់ឲ្យតែការការពារឲ្យបានមានប្រសិទ្ធភាពខ្ពស់មែនទែនអរគុណណាស់បាទលោកស្រីនាងកញ្ញាទូរទស្សនិកជនជាទីមេត្រីហើយនៅក្នុងវគ្គនេះបាទទូរទស្សនិកជនអាចលើកឡើងជាសំណួរបានមកកាន់កម្មវិធីយើងខ្ញុំបាទឥឡូវនេះដោយទូរទស្សនិកជនលោកមានសំណួរមកកាន់កម្មវិធីហើយខ្ញុំបាទសូមទទួលទូរស័ព្ទតែម្ដងអ្នកមីងមានសំណួរអ្វីទៅបាទសូមអញ្ជើញតាមជំងឺដែលដាច់ទៅឈាមគូក្បាលឥឡូវគូខ្ញុំកំពុងមានជំងឺហ្នឹងលោកគ្រូគាត់ឥឡូវមកទឹកថ្ងៃនេះលោកគ្រូថាវាទៅឈាមគូក្បាលក៏ឈាមមិនឥឡូវអត់បានដឹងខ្លួនលោកគ្រូអញ្ចឹងបានចូលសង្គ្រោះហើយអ្នកមីងណាចូលសង្គ្រោះហើយតែចង់សួរលោកគ្រូថារយៈពេលប្រហែលមិនដឹងខ្លួនលោកគ្រូតែប៉ុណ្្នឹងទេអ្នកមីងណាបាទសូមទុកជូនដល់លោកសាស្ត្រាចារ្យតែម្ដងគឺថាចំគោលដៅតែម្ដងបាទសំណួរនេះគឺជាសំណួរមួយដ៏ល្អហើយចំនៅប្រធានបទរបស់យើងនឹងដូចខ្ញុំបានជំរាបជូននឹងប្រទេសយើងគឺមានវិធីសាស្ត្រក្នុងការព្យាបាលនេះគាត់ចូលក្នុងប្រភេទនៃការដាច់សរសៃឈាមហើយវាមានកំណកឈាមនៅក្នុងខួរក្បាលមានកំណកឈាមដែលដាច់ហូរចេញមកក្នុងខួរក្បាលហ្នឹងអញ្ចឹងគេធ្វើការវះកាត់ខួរក្បាលដើម្បីឆ្កឹះយកអាឈាមហ្នឹងបូមយកអាឈាមដែលកកហ្នឹងចេញបើមិនអញ្ចឹងទេគឺវាមានបញ្ហាទៅលើសម្ពាធក្នុងខួរក្បាលគាត់សួរថាតើរយៈពេលប៉ុន្មានតាមបទពិសោធន៍របស់ខ្ញុំដែលជាគ្រូពេទ្យនៅក្នុង ICU គឺអត់ទាន់ហ៊ានសន្មត់ទេវាអាស្រ័យទៅលើនឹងការហើមរបស់ខួរក្បាលពីព្រោះកាលណាដែលវាសកត់ហើយគឺវាបង្កឲ្យមានសម្ពាធក្នុងក្បាលកើនឡើងអញ្ចឹងក្នុងការដែលដកយកដុំឈាមចេញគឺយើងបន្ធូរសម្ពាធអញ្ចឹងវាមានការប៉ះទង្គិចទៅលើខួរក្បាលគឺគេហៅថា contusion hemorrhage គឺមានន័យថាការប៉ះទង្គិចដោយសារដុំឈាមនោះប៉ះទង្គិចលើខួរក្បាលរបស់យើងអញ្ចឹងមានន័យថាវាតាក់ទងទៅនឹងការ contusion ការរំជួយទៅលើខួរក្បាលដោយសារតែរឿងបញ្ហាឈាមដែលវាដាច់ហូរមកហើយនឹងមួយទៀតការហើមហើយនឹងការកើនឡើងសម្ពាធក្នុងខួរក្បាលអញ្ចឹងគឺគាត់ត្រូវស្ថិតនៅក្នុងការតាមដានដ៏ម៉ត់ចត់បំផុតនៅក្នុងបន្ទប់ ICU នឹងហើយគឺជាជំងឺមួយដែលផលវិបាកហើយនឹងហើយគឺជាជំងឺនៃគ្រោះថ្នាក់សរសៃឈាមខួរក្បាលដែលមានហូរឈាមហើយយើងសមត្ថភាពនៃប្រទេសយើងគ្រូពេទ្យយើងគឺបានធ្វើជូនហើយស្រុកណាក៏ដោយនៅលើពិភពលោកគឺគេត្រូវតែធ្វើការតាមដានក្រោយពីការវះកាត់ហើយហ្នឹងអ្នកជំងឺហ្នឹងគឺត្រូវតែតាមដានក្នុងបន្ទប់ ICU អញ្ចឹងការសន្មត់ពេលវេលាឲ្យជាក់លាក់តែម្ដងក្នុងការដឹងខ្លួនគឺมันមានគ្រូពេទ្យណាមួយហ៊ានធ្វើការសន្មត់ទេគឺតាមដានរហូតហើយនឹងនៃសភាពអ្នកជំងឺហើយនឹងធ្វើការព្យាបាលអ្នកជំងឺគឺតាមដាននឹងការព្យាបាលដែលដិតដល់បំផុតគឺដាក់នៅក្នុងបន្ទប់ ICU នេះហើយបាទអរគុណលោកសាស្ត្រាចារ្យដែលបានធ្វើការបកស្រាយបំភ្លឺជូននេះគឺជាអ្វីដែលជាផលលំបាកដោយដែលលោកវិជ្ជបណ្ឌិតបានធ្វើការជម្រាបជូនបាទអរគុណលោកសាស្ត្រាចារ្យដោយពេលវេលាមានកំណត់ផងដែរនោះហើយក៏សូមខន្តីអភ័យទោសពីសំណាក់ទូរទស្សនិកជនសិនបើលោកស្រីនាងកញ្ញាមានបញ្ហាពាក់ព័ន្ធទៅនឹងបញ្ហាគ្រោះថ្នាក់សរសៃឈាមខួរក្បាលអាចទំនាក់ទំនងទៅកាន់មន្ទីរពេទ្យឯកទេសជំនាញផ្សេងៗជាច្រើនជាពិសេសមន្ទីរពេទ្យថ្នាក់ជាតិនៅក្នុងរាជធានីភ្នំពេញបាទមានមន្ទីរពេទ្យធំៗជាច្រើនហើយជាពិសេសក៏អាចមកជួបជាមួយលោកសាស្ត្រាចារ្យផ្ទាល់នៅមន្ទីរពេទ្យព្រះកុសុមៈបាទហើយក៏ដូចជាមន្ទីរពេទ្យអន្តរជាតិសែនសុខនិងក៏មាន clinic ផ្ទាល់ផងដែរចុងកម្មវិធីនេះខ្ញុំបាទនឹងធ្វើការជម្រាបជូនជាចុងក្រោយលោកសាស្ត្រាចារ្យតើមានពាក្យពេចន៍អ្វីខ្លះដើម្បីប្រាប់ផ្សាយដល់ទូរទស្សនិកជនដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីយើងខ្ញុំបាទជាចុងក្រោយតាំងនាមខ្ញុំជាគ្រូពេទ្យដែលមានឯកទេសហើយជាមន្ត្រីនៃសុខាភិបាលនៃប្រជាណាចក្រកម្ពុជាខ្ញុំសូមមានការផ្ដាំផ្ញើជូនទស្សនិកជនពុកម៉ែបងប្អូនទាំងអស់ថាយើងត្រូវតែចេះឆែកសុខភាពដោយការឆែកសុខភាពនេះគឺចាប់ពីអាយុ40ឆ្នាំទៅគឺយើងត្រូវការឆែកសុខភាពទាំងបុរសនិងស្ត្រីហើយការឆែកសុខភាពនេះគឺយើងធ្វើនៅក្នុងប្រជាណាចក្រកម្ពុជាជាងតែម្ដងទាំងសេវារដ្ឋនិងសេវាឯកជនរបស់យើងគឺមានទាំងអស់ហើយមានតម្លៃសមរម្យណាស់ហើយយើងការឆែកសុខភាពនេះទៀតគឺយើងមានគ្រូពេទ្យឯកទេសសម្រាប់ណែនាំការឆែកយើងមានឧបករណ៍បរិក្ខារទាំងអស់គឺដូចប្រទេសជិតខាងយើងហើយក៏មានកម្រិតស្មើទៅនឹងលើពិភពលោកដែរទី2គឺខ្ញុំសូមជម្រាបជូនថាប្រសិនបើពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលមានជំងឺលើសសម្ពាធឈាមហើយឬក៏ជំងឺសរសៃឈាមនិងជំងឺបេះដូងគឺយើងធ្វើម៉េចតាមដាននឹងការព្យាបាលឲ្យត្រឹមត្រូវតាមការណាត់ជួបរបស់គ្រូពេទ្យហើយយើងត្រូវរកគ្រូពេទ្យដែលមានជំនាញទាំងនៅក្នុងសេវាឯកជននិងសេវារដ្ឋគឺយើងត្រូវតែធ្វើការបែបនេះព្រោះខ្ញុំសូមជម្រាបជូនថាការដែលយើងមានជំងឺគ្រោះថ្នាក់សរសៃឈាមខួរក្បាលកើតឡើងនៅក្នុងក្រុមគ្រួសាររបស់យើងគឺប៉ះពាល់ខ្លាំងមែនទែនគឺសេដ្ឋកិច្ចគ្រួសារនិងសេដ្ឋកិច្ចសង្គមជាតិយើងទាំងមូលតែម្ដងអរគុណណាស់បាទលោកសាស្ត្រាចារ្យដែលបានដល់វត្តមានយ៉ាងមានតម្លៃចូលរួមនៅក្នុងកម្មវិធីជាខ្ញុំសម្រាប់ពេលនេះបាទជាចុងក្រោយប្រសិនបើទូរទស្សនិកជនចង់ជួបដោយផ្ទាល់ជាមួយលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតទី1នេះគឺនៅមន្ទីរពេទ្យព្រះកុសុមៈគាត់ថាពេទ្យលោកសង្ឃទី2បាទមន្ទីរពេទ្យអន្តរជាតិសែនសុខនិងទី3លោកសាស្ត្រាចារ្យក៏មាន clinic ដែរដែលអាចទំនាក់ទំនងបានជាមួយនឹងប្រព័ន្ធទូរស័ព្ទគឺ012 84 07 31លោកសាស្ត្រាចារ្យស្វាគមន៍សម្រាប់ទូរទស្សនិកជនខ្ញុំបានរួមជាមួយនឹងលោកសាស្ត្រាចារ្យសូមលំអរកាយគ្រប់លាវិលវិញជួបគ្នាសប្តាហ៍ក្រោយបាទនៅវេលាម៉ោង 4:30 នាទីរហូតដល់ម៉ោង 6:00 បាទ00នាទីខ្ញុំបាទសូមអរគុណ